ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនច្រានចោលពភពចារកម្មរបស់អាមេរិកដែលថាលោកនឹងស្លាប់ដោយសារជំងឺមហារីកនៅទីបំផុតប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានផ្ញើសារទៅកាន់ពួកប្រចាំប្រទេសដោយអះអាងថាលោកសូមច្រានចោលចំពោះព័ត៌មានចចាមរាមជាច្រើនដែលថាលោកធ្លាក់ក្នុងជំងឺមហារីកនិងជំងឺប៉ាគីសុន ដែលលោកចាត់ទុកថាវាជាសង្គ្រាមបរាហាគេនិងវាប្រហារមកលើរុកលោកតែប៉ុណ្ណោះចាប់តាំងពីលោកវ្លាឌីមៀពូទីនបញ្ជាឲ្យកងទ័ពរុស្ស៊ីលើកទ័ពឈ្លានពានអ៊ុយក្រែននៅខែកុម្ភៈមកនោះពេលនោះគេពំដឹងថាលោកពូទីនត្រូវទៅកាន់មន្ទីរពេទ្យប្រមាណលើកនោះទីតែប្រភពចារកម្មរបស់សហរដ្ឋអាមេរិកក្តីរបស់អ៊ុយក្រែនក្តីរបស់អង់គ្លេសក្តីដែលផ្ដល់ព័ត៌មានដោយ បុគ្គលិកពេទ្យនៅទីក្រុងមូស្គូបានដឹងថាលោកពូទីនធ្លាក់ក្នុងជំងឺមហារីករាប់ឈាមហើយទីបំផុតលោកធ្លាក់ដល់ជំងឺប៉ាគីសុនទៀតផងនៅខណៈដែលប្រភពចារកម្មទាំងនោះអ้างថាលោកពូទីនអាចរុបានត្រឹមរយៈពេល6ខែយ៉ាងយូរទៅមុខទៀតដែលលោកពូទីនបានច្រានចោលចំពោះការវាយប្រហារលើសុខភាពរបស់លោកដូចនេះនេះបើតាមការចុះផ្សាយ នៃសារព័ត៌មានអៃថឹមថ្លែងនៅឯវេទិកាសេដ្ឋកិច្ចអន្តរជាតិនៅពីស្ទឺមបឺកជាវេទិកាប្រចាំឆ្នាំនិងថ្លែងនៅចំពោះមុខមន្ត្រីជាន់ខ្ពស់នៃប្រទេសរុស្ស៊ីលោកពូទីនបានទាត់ចោលចំពោះពាក្យចចាមអារ៉ាមដូចនេះដោយចាត់ទុកថាគឺជាសង្គ្រាមវោហាសាស្ត្រដើម្បីវាយបំបាក់ស្មារតីប្រជាជនរុស្ស៊ីកងទ័ពរុស្ស៊ីតែប៉ុណ្ណោះ លោកពូទីនបានថ្លែងដោយដាក់សំណួរថាតើបើលោកឈឺជំងឺបែបនេះតើលោកមានសុខភាពអ្វីដែរមានកម្លាំងមាំមួនណាមកថ្លែងសន្ទរកថាដូចនៅថ្ងៃនេះលោកពូទីនដែលបានចេញមុខជាសាធារណៈវាយបកនិងច្រានចោលនៅការអះអាងថាលោកនឹងអាចស្លាប់ដោយសារជំងឺមហារីកនោះលោកបានបញ្ជាក់ទៀតថាលោកនៅពេលនេះមានអាយុ60ប្រាំបួនឆ្នាំលោកនៅមានកម្លាំងមាំមួន អាចហាត់កីឡាអាចរត់ចម្ងាយបានទៀតផងតែជាមួយគ្នានេះវិជ្ជបណ្ឌិតម្នាក់ដែលជាគ្រូពេទ្យជំនិតរបស់លោកពូទីននិងជាអ្នកមើលថែទាំសុខភាពរបស់លោកពូទីនផ្ទាល់ Igor Isakov និងក្រុមវិជ្ជបណ្ឌិត Alexei Skilau បានបញ្ជាក់ថាចាប់តាំងពីឆ្នាំ 2016 មកនោះលោកពូទីនបានចំណាយពេលទៅមន្ទីរពេទ្យគឺ 59 ដងមកហើយ ហើយបើគិតជាចំនួនថ្ងៃគឺមានរហូតដល់280ថ្ងៃឯណោះតែនៅជាមួយគ្នានេះប្រភពចារកម្មរបស់អ៊ុយក្រែនក៏ដូចជាអង់គ្លេសនៅតែអះអាងថាជំងឺមហារីករាប់ឈាមជំងឺមហារីកពោះវៀនធំនិងជំងឺប៉ាគីសុនកំពុងវាយលុកលើបរិសុទ្ធនេះទៅហើយហើយបរិសុទ្ធនេះពុំអាចមានសុខភាពក្នុងការប្រើប្រាស់កម្លាំងកាយរបស់ខ្លួនជារៀងរាល់ថ្ងៃនោះទេនៅក្នុងប្រទេសរុស្ស៊ី មានតែលោកពូទីនម្នាក់គត់ដែលមានសិទ្ធិដ៏កំពូលបំផុតក្នុងការប្រើប្រាស់សិទ្ធិនីតិប្រតិបត្តិក្នុងការបញ្ជាលើកទ័ពទៅលុកលុយប្រទេសណាក៏បានដែរដោយមិនឆ្លងកាត់រដ្ឋសភានោះទីជាក់ស្ដែងករណីប្រទេសអ៊ុយក្រែននេះក៏ដោយប្រទេសចកជាក៏ដោយកាលពីឆ្នាំ 2018សត្តែឋិតនៅក្រោមការបញ្ជារបស់លោកឲ្យវាយលុកទៅលើទឹកដីប្រទេសទាំងពីរនេះបន្ថែមលើនេះលោកពូទីនដែលសម្រេចគ្រប់គ្រងពួកឧទាមនៅភាគខាងកើតប្រទេសនោះក៏ជាសិទ្ធិរបស់បរិសុទ្ធខ្លាំងនេះផងដែរបន្ថែមលើនេះទៀតលោកពូទីនត្រូវបានរាយការណ៍មកថាមានសិទ្ធិចុចប៊ូតុងឬបញ្ជាឲ្យបើកប្រតិបត្តិការសឹកកងទ័ពនុយក្លេអ៊ែរទៀតផងប្រសិនបើសង្គ្រាមរុស្ស៊ីនិងពួក ណាតូឬក៏ពួកប្រចាំប្រទេសធ្លាយដល់សង្គ្រាមទ្រង់ទ្រាយធំពុំអាចទប់ស្កាត់បាននោះនៅក្នុងវេទិកាដដែលនេះប្រធានតំណាងរុស្ស៊ីរុកនេះអះអាងថាការដែលលោកលើកទ័ពទៅលុកលុយប្រទេសអ៊ុយក្រែននោះមិនមែនធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់ពិភពលោកនោះទេគឺដើម្បីប្រាប់ពួកប្រចាំប្រទេសថាត្រូវរៀបចំសណ្ដាប់ធ្នាប់ពិភពលោកឡើងវិញ ហើយថាអ្នកដែលបំផ្លាញសណ្ដាប់ធ្នាប់ពិភពលោកនោះគឺគ្មានអ្វីក្រៅពីអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកនោះទេលោកថាការដែលក្រុមនេះរៀបចំកម្លាំងទ័ពប៉ះពាល់ដល់សន្តិសុខដែនអធិបតេយ្យរបស់រុស្ស៊ីនោះហើយដែលលោកចាំបាច់បង្ហាញនូវកម្លាំងរបស់រុស្ស៊ីដើម្បីប្រាប់ថាកុំឲ្យប៉ះពាល់ឲ្យសោះសន្តិសុខទីក្នុងរបស់រុស្ស៊ីនិងដែនអធិបតេយ្យរបស់រុស្ស៊ី
Putin ang tiệt thả cả đại phụ phải chăm bởi tì. Nóng khí đã toàn cam lưu rộp bọp rộp lúc nụ. Cứ khám miên bàn bởi giáo cho vay nụ tì. Vì chỉ toàn cam chút lì lìa tay bởi nọ. Phụ thả khám miên cầm lăng ngay nà tốp sát sẽ tư cách rộp bọp rộp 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 nơi tay miền bất phẹ thông thông miền xa gà nụ bùl này sẽ tới cái chuối Rússi cho hợp chí nịch. Tùm nông Rússi xâm đại tư lưu bởi thị chân nâng ấn đìa chi phí xe kỳ chân nơi tay phùm toàn cho ruộng cho mùi bộ bởi châm bởi thị đặc toàn cam lưu Rússi nụ tì bởi thị thông bí ní nơi tay tự tùl tình bình bí Rússi đọc đại nụ tì cả nát đại bình chân đại Rússi bởi lật lụa tự ai bởi thị bí ní cứ miền đâm lại trăm tay xam xa pram đô la không mùi thông xe mang nông bì rồi lít tay bà nọ đại môn dân kìm phụ tù lãng phần cháy rô bà rù xì lụt tờ tìm xa ảnh đạc chít cư miên chất mùi rồi đô la xa rột ảm rích không mùi thông nẹ chùm nên xe tư cách mân tờ tùa xe qual chùm bọc ca bọc xe rai rô bà lô bù tín ưu tì bụ kế bàn hai ca bọc xe rai đi kron tài chì ca bằng hai nơi mô tên áp hiếp tay bà nọ ca bật bởi nơi dưới âm bì phá lạc bà bò cư rù xì bà bò bùn phía rì ai bà tế đại đạc tòn đặc cam tư lưu kê nô cư bà bò khuôn anh mùi phía bà nọ tổ lọc bọc rộp bà nhà hà đề ca đạc thà lô bù tín thay lạc nông chồng ngư mà rình hỏi ai rút bàn bà hai chìa bà môi khai thơ mộc tiết nô cư nơi tì krong mô sku nơi tay mân to lịch lư nơi biệt thà lô bù tín nơi tay rô bê vi lia cho tơ xâm rạp bần tì bệt dù thằng ngày bà đong tiết tay bà nọ cư ca bình châu chiêm cơ hòm nâng ca chui chiếc ba chung ngư xanh xanh tiền được chia mà hà rì bà viên thầm chung ngư Pakistan chế đạo đại nôm ai bà rong hi ai bà châu mốc nâng ca cửa thân ạ đó chi vật bần tay bà nọ bà phập trà ra cam rô bà Ukraine an tha lô Putin có bà châu mốc nâng ca ai nâng bình chọc âm nay rô bà lô đòi cơ rộng mặt đâm xin này nơi cơ bài rụt lô phong này លោក Putin ត្រូវឆ្លងកាត់ការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ2024មួយលើកទៀតគណៈដែលបរិសនេះបានកែតម្រង់និងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរួចទៅហើយដើម្បីឲ្យខ្លួនរកតោងមួយអាណត្តិទៀតនាំឲ្យបរិសនេះកាន់អំណាចបាន24ឆ្នាំប៉ុន្តែអ្នកជំនាញនិងអ្នកអង្កេតការមើលឃើញថាលោក Putin ទំនងនឹងពិបាកតោងអំណាចនៅឆ្នាំ2024ណាប្រសិនបើលោកមិនអាចឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info